ចឹងយើងរាត្រីនេះជាពេលវេលាដែលយើងត្រូវគ្រប់ប្រតិបត្តិបន្តចឹងយើងលើកគ្នាឡើងទាំងអស់គ្នាទៅដើម្បីកុំឲ្យខាតពេលហើយលើកគ្នារៀងរៀងខ្លួនតែហាមលែងលើមងាកអេលិចងាកកើតស្ងប់ស្ងាត់ទាំងអស់គ្នាខំប្រឹងប្រមូលចិត្តតាំងស្មារតីកុំគិតអ្វីអ្វីទាំងអស់លះអារម្មណ៍ចោលលះអារម្មណ៍ដែលមានការគិតការខ្វល់ខ្វាយអ្វីអ្វីចេញចោលទាំងអស់កុំយកមកធ្វើទុកក្នុងចិត្តអ្វីដែលយើងយកមកធ្វើទុកក្នុងចិត្តគឺខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលអ្វីក្រៅពីខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលគឺមិនត្រូវការគិតមិនត្រូវការដឹងទោះបីវាមកប៉ះទុកនឹងចិត្តក៏ដោយក៏ចិត្តនៅតែមិនខ្វល់មិនរវល់ត្រូវតែតម្កល់ចិត្តតាំងស្មារតីរលឹកនៅខ្យល់ដង្ហើមឡើងចុះជាប្រក្រតីមិនត្រូវឲ្យអារម្មណ៍នឹងចេះតែត្រាច់រង្គត់ទៅនេះទៅនោះតាមទំនឹងចិត្តទេអញ្ចឹងស្ងប់ស្ងាត់ទាំងអស់គ្នាលើកភ្នែនឡើងបិទភ្នែកបិទត្រចៀកបិទច្រមុះបិទដាច់បិទកាយទុកតែចិត្តតែម្យ៉ាងណាបាត់នឹងមិនមែនយកអីទៅបាត់យកអីទៅញុកទេបានន័យថាផ្ដាច់អារម្មណ៍នេះពាក្យថាបាត់នឹងគឺស្មើនឹងពាក្យថាផ្ដាច់អារម្មណ៍ទប់អារម្មណ៍ណានឹងពាក្យថាបាត់នឹងមានន័យថាចឹងមិនមែនយកអីទៅចងភ្នែកយកអីទៅញុកទៅជាញុកច្រមុះទេយកអីទៅញុកមាត់ទេពាក្យថាបាត់ក្នុងទីនេះគឺផ្ដាច់អារម្មណ៍ទៅតាមបញ្ចទ្វេអារម្មណ៍តាមរូបារម្មណ៍ដែលវាប្រកបពិចារណាឃើញនៅរូបមកធ្លាប់ឃើញរូបធ្លាប់ដឹងរូបស្រីរូបប្រុសរូបខៀវលឿងក្រហមសហ្នឹងលះបងវាចោលពងអង្គុយថ្មិចហ្នឹងអារម្មណ៍ហ្នឹងពេលខ្លះយើងអត់បានគិតវាទៅនឹកឃើញអាអ្វីដែលយើងធ្លាប់ឃើញហ៎ពេលថ្មិចតែភ្នែកទេប៉ុន្តែភ្នែកហ្នឹងវាទៅឃើញអារម្មណ៍ណាអារម្មណ៍រូបារម្មណ៍អារម្មណ៍គឺរូបអញ្ចឹងទៅផ្ដាច់វាចោលអាហ្នឹងគេហៅថាបាត់ហើយបាត់តាជាមិនយកទៅញុកត្រជាហ្នឹងទេផ្ដាច់សំឡេងដែលធ្លាប់ឮពីរស់ក្តីមិនពីរស់ក្តីល្អមិនល្អក្តីកុំខ្វល់គឺស្ដាប់តែគ្រូបញ្យលឲ្យប្រតិបត្តិតាមយ៉ាងអាសំឡេងផ្សេងក្រៅពីការបញ្យលរបស់គ្រូផ្សេងក្រៅពីការប្រតិបត្តិកុំខ្វល់កុំរវល់នេះផ្ដាច់បាត់ចោលមិនចេះតែអង្គុយទៅលឺទេនេះវានាំឲ្យអារម្មណ៍ហ្នឹងវាប្រសេចប្រសាចបាត់ច្រមុះមិនយកឲ្យទៅញុកច្រមុះទេច្រមុះហ្នឹងមិនឲ្យគិតតែពីអង្គុយស្រូបអង្គុយហត់ខ្លាំងជាអតីតឬក៏ជាអនាគតឬក៏ខ្លាំងបច្ចុប្បន្នធំខ្លាំងនេះធំខ្លាំងនោះកុំខ្វល់ដាច់ចោលកុំរវល់
បាត់នៅទ្វាកាយកាយនឹងទោះបីថាវាត្រជាក់ក៏ដោយវាក្តៅក៏ដោយវាសោក៏ដោយវាមិនសោក៏ដោយណាកាយនឹងចុកក៏ដោយណែនក៏ដោយតឹងក៏ដោយបែកញើសក៏ដោយមិនបែកញើសក៏ដោយកុំទៅវល់នេះហៅថាបាត់ទ្វាកាយហើយយើងប្រងបាត់សោះចិត្តវិបើករហូតបានឲ្យចិត្តវាស្ងប់កាយនឹងវាប៉ះទប់ក្តៅក៏ដោយត្រជាក់ក៏ដោយចប់ក៏ដោយណែនក៏ដោយបិទវាចោលកុំរវល់កុំឲ្យអារម្មណ៍នឹងវាមកសោយចំពោះកាយនឹងនឹងបានឈ្មោះថាបិទបញ្ញាទ្វារនោះបិទភ្នែកជាជាមនដាតកាយចិត្តនោះគេបិទអញ្ចឹងមិនយកឲ្យទៅញុកទេនឹងស្ដាប់ឲ្យតន់តាប់ឲ្យយល់កុំគិតទៅពីថ្មិចអត់យល់ឯសោះកុំគិតទៅពីរឿងលេងលឺមតែលេងលើមលែកលក់វាកពប់អស់ហើយដូចទឹកចឹងតែมันនៅស្ងៀមទេវាកលក់កពប់អស់ហើយទឹកចិត្តយើងចឹងដែរតែมันរសារវាវាកលក់អស់វាទៅកាន់អារម្មណ៍ផ្សេងផ្សេងมันងាយប្រមូលមកវិញបានទេអញ្ចឹងបានឲ្យលើកភ្នែកឡើងស្ងប់ស្ងាត់គ្រប់អរិយបទទាំង4បាត់ទ្វាអញ្ចឹងបានអាត្មាប្រើពាក្យតែមួយម៉ាត់ថាត្រូវសង់រួមតែពីតាសង្រួមនឹងគឺវាក្តោបនៃទាំងអស់សង្រួមភ្នែកជាចំណណាត់កាយសង្រួមចិត្តណាសង្រួមតែកាលណាសង្រួមបានគឺសមាធិកើតសង្រួមបានសមាធិវាមិនកើតអានឹងត្រូវដឹងខ្លួនយើងអញ្ចឹងនៅពេលណាដែលយើងបិទទ្វារទាំង5នឹងជាប់ហើយរឿងអីដែលថាគ្រប់គ្រងចិត្តបានចិត្តតាំងកតាំងសខាវហੰចិត្តដែលគ្រប់គ្រងបានល្អហើយរឿងអីថាវាមិននៅវាមានអីត្រូវតោងយកមកជាអារម្មណ៍ត្រូវគិតទៀតបើបាត់ចោលអស់ហើយលែងខ្វល់ពីការឃើញការលឺធំក្លិនប៉ះរសណាលែងខ្វល់ពីការគិតដល់កាយរឹងក្តៅលហើយណាលែងគិតពីរឿងចុកចាប់តាំងណាមកលែងគិតអស់ទៅហើយបានអីវាខ្វល់ដល់ចិត្តទៀតវាមានតែមโนទ្វារមួយយ៉ាងសម្រាប់រាវរោគរាវរោគអីទៅនិយាយពីថ្ងៃមិញចុះរាវរោគនៅខ្យល់ដង្ហើមចេញនិងដង្ហើមចូលមកជាអារម្មណ៍មែនទេអញ្ចឹងអង្គុយថ្មិចនឹងគ្មានតែនឹកឃើញអីទេរាវរោគតែខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលមកជាអារម្មណ៍តែមួយយ៉ាងมันប្រឹងมันបញ្ជាมันបញ្ជូនខ្យល់มันបង្ខំខ្យល់ដកខ្យល់ស្មើឡើងស្មើចុះកំណត់ដឹងនៅខ្យល់ចេញនឹងចូលមកជាប្រកដីយកមកធ្វើទុកក្នុងចិត្តដោយយោនិសោមនសិការៈនេះដល់បាយនៃប្រាជ្ញាពិនិត្យតាមដានខ្យល់រលឹកដឹងខ្យល់នៅពេលណាដែលកិរិយាកំណត់ដឹងខ្យល់កុសលវាកើតនៅពេលណាដែលចិត្តវាមិនកំណត់ដឹងខ្យល់វាទៅគិតអីផ្សេងទៅដឹងខ្លួនដោយប្រាជ្ញាកើតឡើងថាអកុសលចិត្តវាកើតឡើងនិវរណៈធម៌វារុករៀនសន្តានចិត្តហើយចឹងត្រូវទាញចិត្តមកវិញនឹងអង្គុយនឹងឲ្យមានយោនិសោមនសិការៈមានឧបាយប្រាជ្ញាមិនអាចចិត្តរលត់ក៏មិនដឹងងុយងោក៏មិនដឹងចិត្តកើតធម៌ក៏មិនដឹងអាខ្យល់ទៅដល់ខ្យល់ចិត្តទៅដល់ចិត្តអត់ទេខ្យល់នឹងចិត្តឲ្យវាទៅជាមួយគ្នាសម្បយុទ្ធទៅជាមួយគ្នានៅពេលណាដែលខ្យល់ដកដង្ហើមឡើងមានស្មារតីដឹងឡើងជាមួយគ្នានៅពេលណាដែលដកខ្យល់ដង្ហើមចូលមកវិញដឹងចូលជាមួយគ្នា
ឡើងក៏ដឹងចុះក៏ដឹងណាចេញក៏ដឹងចូលក៏ដឹងស្មារតីយើងកំណត់ដឹងចុះយូរយូរទៅខ្យល់នឹងវាកើតវាចម្រើនហើយវាឡើងហើយសភាវៈវាកើតតាមលំដាប់នេះនៃធម៌ដែលវាត្រូវកើតតាមចេញវែងចូលវែងយូរយូរទៅវាទៅជាខ្លីចេញខ្លីចូលអ្នកណាឲ្យខ្លីមិនមែនយើងណាឲ្យខ្លីវាខ្លីដល់ខ្លួនវាចម្រើនយូរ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 ទៅស្អប់វាទៅជាខ្លីចឹងទៅហើយខ្លីទៅយើងធ្វើម៉េចទៀតតាមអាខ្លីនឹងទៀតខ្លីចេញខ្លីចូលជាបន្តទៀតខ្លីចេញខ្លីចូលទៅតាមខ្លីចេញខ្លីចូលរហូតយូរយូរទៅវាដូរអាខ្លីទៀតហ่ะវាទៅជាចម្រើនច្រើនឡើងច្រើនឡើងច្រើនឡើងវាតឹងណែនពេញទាំងកាយខ្យល់នឹងវាសម្បើមឡើងវាច្រើនឡើងជាតខ្យល់សពកាយៈបដិសੰវេទីវាច្រើនឡើងវាតឹងឡើងវាធ្វើឲ្យយើងចុកជើងណែនជើងតឹងទ្រូងណែនក្បាលយឺតយូរតង្ហក់ហត់ថប់ដង្ហើមរីកជើងរីកដៃរីកក្បាលឬក៏ខ្យល់បុកពីលើមកក្រោមពីក្រោមគ្នាទៅលើអញ្ចឹងស្មារតីត្រូវតែកំណត់ដឹងនៅខ្យល់ឲ្យមាំកុំឲ្យចិត្តភ័យកុំឲ្យចិត្តតក់ស្លុតហើយកុំឲ្យចិត្តងាករេមកគិតរឿងចុកដៃចុកជើងតាំងក្បាលណែនទ្រូងឲ្យសោះដូចបានជំរាបជូនអញ្ចឹងផ្ដាច់ចោលហើយអស់ផ្ដាច់ចោលហើយអស់ហើយកុំរញីញញើមកុំអឺតលើមតាំងចិត្តឲ្យវាសុបឡើងឲ្យវាក្លាហានឡើងណាចូលសមរភូមិឲ្យកុំរារែកតតាំងជាមួយខ្មាំងគឺសឹកសត្រូវពោលគឺកិលេសឡើងតកាណារញីរញ័រតត្រិចតត្រើកនឹងចាញ់ដៃខ្មាំងហើយកិលេសវាយដួលក្រាំងក្រាំងវាយដួលយ៉ាងម៉េចល្ងុយទេវាយដួលឲ្យម៉េចដាក់ចោលធុញទ្រាន់ខ្ជិលនេះអាហ្នឹងឲ្យសិតតែជាកិលេសវាឈ្នះចិត្តយើងអញ្ចឹងត្រូវយកឈ្នះវាឲ្យបានកុំខ្វល់កុំរវល់ទោះបីវាចុកចាប់តាំងណែនយ៉ាងណាក៏ដោយត្រូវផ្ដាច់អារម្មណ៍ចោលកុំគិតកុំខ្វល់មានស្មារតីបញ្ជូនទៅកាន់ខ្យល់ដកហើមចេញនឹងចូលក្នុងទ្រូងក្នុងពោះជាប្រកក្តីអ្វីអ្វីទាំងអស់កុំយកមកធ្វើទុកក្នុងចិត្តកុំយកមកដាក់ក្នុងចិត្តត្រូវប្រឡែងចិត្តចោលនៅពេលណាដែលខ្យល់តឹងណែនកើតឡើងហើយកុំបង្ខំវាកុំបញ្ជាវាកុំទុកវាបដោយវាធម្មតាទៅកុំប្រឹងកុំទុកប្រឡែងវាទៅវាកើតយ៉ាងណាឲ្យវាកើតយ៉ាងហ្នឹងទៅស្មារតីកុំឲ្យរត់ឆ្លេឆ្លាតាមខ្យល់ដែលកើតស្មារតីត្រូវតម្កល់សម្លឹងក្នុងទ្រូងក្នុងពោះចាំពិនិត្យមើលខ្យល់ដង្ហើមឡើងចុះក្នុងកោរច្ចការបានតខ្យល់ចេញចូលតែម្យ៉ាងទៅបើវាតឹងវាណែនពេកអារម្មណ៍នឹងវាចេះតែទៅដឹងចុកចាប់តឹងណែនលះអាម៉េចក៏វានៅតែនឹកឃើញនៅតែដឹងចុកចាប់តឹងណែនត្រូវកំណត់ដឹងប្រជុំ3នៃខ្យល់ដកខ្យល់ឲ្យស្មើឡើងទៅលើកំណត់ដឹងខ្យល់ខាងដើមគឺផ្ចិតកណ្ដាលខ្យល់គឺចំោះចំខ្យល់គឺកណ្ដាលខ្យល់ដើមទ្រូងចំខ្យល់គឺចំោះដកស្មើចុះមកវិញកំណត់ដឹងតាមខ្យល់ចំមកកណ្ដាលខ្យល់តាមទ្រូងចំខ្យល់ចិត្តធ្វើទុកក្នុងចិត្ត
ដល់អបាយនៃប្រាជ្ញាកំណត់ចំណុចខាងដើមកណ្ដាលខាងចុងនៃខ្យល់រហូតដល់ខ្យល់វារលត់វាស្ងប់ឡាត់ឡាត់ទៅមកទៅផាយទៅផាយផាយល្អិតស្ងប់ទៅណាយ៉ាងណាកុំបញ្ជាកុំទប់កុំប្រឹងឲ្យវាកើតតាមដំណើរធម្មតាចុកជើងកុំឲ្យអារម្មណ៍នឹងមកគិតរឿងចុកជើងតែគិតតែចុកនឹងវាតែចុកថែមនេះកុំគិតវាណាតាំងក្បាលកុំគិតរឿងតាំងក្បាលតែគិតរឿងតាំងវាតែតាំងថែមទេកុំខ្វល់វាហើយកុំប្រឹងវាហើយកុំខំដកវាលែងវាទៅបើវាថប់ទាំងហើមបធូរវាទៅថប់មកពីយើងខំប្រឹងនេះខំទប់ទេបានវាថប់ហ៎អញ្ចឹងប្រឡែងបធូរវាទៅបដោយវាទៅបធូរខ្យល់ឲ្យវាស្មើឡើងចុះធម្មតាទៅកុំប្រឹងកុំទប់តែទប់វាថប់ទាំងហើមទៅដល់ខ្យល់ប្រឡែងវាទៅយូរយូរទៅវាល្អិតទៅតិចទៅតិចទៅវាស្ងប់ហើយបានបន់បានអានិសង្ឃច្រើនការគោរពប្រតិបត្តិចម្រើនធម៌នេះនឹងនិយាយណាបន់ច្រើនជាក្រៃក្រាស់ពេកប៉ុណ្ណាយើងខំប្រឹងគោរពប្រតិបត្តិការកម្ចាត់បង់នៅចិត្តដងគឺកិលេសតណ្ហានេះមិនមែនជារឿងលេងសើចទេនិយាយព្រោះកិលេសហ្នឹងវាអត់មានរូបសម្រាប់យើងឃើញទេវាសិតតែជាសភាវៈអរូបធម៌ចិត្តក៏ជាអរូបធម៌កិលេសក៏វាជាអរូបធម៌ណាចូលច្បាំងតតាំងចិត្តដែលស្អាតចិត្តដែលបរិសុទ្ធទៅបានវាអាស្រ័យយើងដោះខាត់រាល់ថ្ងៃចម្រើនហើយចម្រើនទៀតកំណត់ដឹងខ្យល់ចេញចូលហើយដឹងទៀតតាមឡើងចុះឲ្យជាប់នៅពេលណាដែលខ្យល់ដង្ហើមចេញដឹងចេញប្រកបចូលដឹងចូលប្រកបសាចុះសាឡើងគ្រប់ឥរិយាបថទាំង4យូរយូរទៅចិត្តវាកាន់តែស្អាតទៅស្អាតទៅហើយណាចិត្តដែលវាប្រឡាក់ប្រឡូកដោយលោភៈទោសៈមោហៈនៅក្នុងសណ្ឋានចិត្តវាកាន់តែស្រាលស្ដាប់ទៅហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយភិក្ខុទាំងឡាយដែលចង់ជម្រះចិត្តដោះខាត់ចិត្តឲ្យស្អាតបរិសុទ្ធភិក្ខុទាំងឡាយប្រៀបដូចជាការដោះលាងជម្រះនៅកាយឬក៏ដោះលាងជម្រះនៅមន្ទិលនៃកាយភិក្ខុទាំងឡាយដោះហើយដោះទៀតដូចជាយើងដោះសម្ពុទ្ធខោអាវតែប្រឡាក់អញ្ចឹងលោកយាយណាដល់វាប្រឡាក់យើងធ្វើម៉េចដាក់សាប៊ូដោះខាត់ដោះហើយដោះទៀតដោះរហូតដល់វាភ្លឺស្រឡះស្អាតយ៉ាងណាចិត្តដែលយើងប្រឡាក់ដោយលោភៈទោសៈមោហៈបានឲ្យយកទៅដោះយកសិលទៅដោះយកសមាធិទៅដោះយកបញ្ញាទៅដោះសង្រួមក្នុងសិលអប់រំនៅសមាធិខំប្រឹងរលឹកនៅខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលរឿយរឿយទៅឈ្មោះថាជាអ្នកដោះខាត់ចិត្តជាអ្នកលាងជម្រះនៅចិត្តជាអ្នកជម្រះនៅមន្ទិលគឺអាសវៈកិលេសទាំងឡាយណាអ្នកខំដោះរាល់ថ្ងៃនឹងដោះហើយដោះទៀតនឹងដោះសាដោះលាងបាបហ្នឹងអត់មានទៅងូតទឹកលាងបាបទៅស្រោចទឹកលាងបាបអីទេបាបមានតែយើងនឹងឯងលាងដោយខ្លួនយើងព្រោះធម្មជាតិនៃបាបវាជ្រោកកោនក្នុងសដានចិត្តរបស់បកណ្ណានិយាយលោកតាទាំងអស់ហ្នឹងបាបក៏នៅក្នុងហ្នឹងបុណ្យក៏នៅក្នុងហ្នឹងគ្មានទឹកឯណាទៅលាងជម្រះឲ្យវាស្អាតបាបរួចគោះចង្អាយនឹងទេណាងូតទឹកស្រោចទឹកវាបានតែជ្រះកាយខាងក្រៅប៉ុន្តែទឹកចិត្តខាងក្នុងវាមិនជ្រះទេវានៅតែជាប់ដិតដាមដោយភ្លើងទុកនិងភ្លើងកិលេសដដែលហ្នឹងអញ្ចឹងយើងត្រូវតែដោះលាងដោយខ្លួនយើងងូតទឹកជម្រះដោយខ្លួនយើងគឺទឹកគឺធម្មរុះគឺព្រះធម៌
យកនៅពធជាគ្រឹះដោះលៀងទៅបិជ្រះហើយពធក្នុងទីនេះគឺយើងគ្រប់ប្រតិបត្តិក្នុងពធគឺសិលសមាធិវិបស្សនាណាសិលគឺកិរិយាសង្រួមនៅកាយវិចាឲ្យល្អប្រពៃណាសង្រួមដល់ចិត្តដោយសមាធិកិរិយាសង្រួមមិនឲ្យចិត្តប្រកបដោយអវិជ្ជាព្យាបាទមិឆាតតិខំប្រឹងរសាចិត្តចងចិត្តគ្រប់អរិយាបទទាំង4ដេកដាឈរអង្គុយជំរះចិត្តឲ្យអស់លោភៈទោសៈមោហៈទៅបានអាស្រ័យលើការព្យាយាមប្រឹងប្រែងរបស់លោកយីលោកតាប្រកាសណាទាំងអស់អង្គហើយធម្មជាតិនៃចិត្តនេះគ្មានអ្នកណាដោះលៀងឲ្យអ្នកណាទេគឺខ្លួនយើងដោះដោយខ្លួនយើងជំរះដោយខ្លួនយើងគ្មាននរណាជំរះឲ្យយើងគ្មានអ្នកណាដោះឲ្យយើងទេសុខនិងទុក្ខក៏គ្មានអ្នកណាដោះឲ្យយើងដែរគ្មានអ្នកណាជួយយើងទេបានធម៌មិនបានធម៌ក៏គ្មានអ្នកណាឲ្យយើងដែរលោកយាយណាគឺខ្លួនយើងឲ្យខ្លួនយើងលោកយាយណាខំប្រឹងប្រតិបត្តិលោកយាយនឹងកើតដោយខ្លួនលោកយាយលោកយាយមិនខំប្រតិបត្តិមិនខំសង្រួមគឺលោកយាយអត់ដោយខ្លួនលោកយាយអញ្ចឹងបាបនឹងបន់វានៅក្នុងសណ្ឋានចិត្តរបស់យើងអញ្ចឹងយើងខំរសានៅចិត្តរួចខំប្រឹងដោះខាត់នៃចិត្តចិត្តនឹងក៏វាស្អាតដោយខ្លួនយើងណាព្រះសម្មាសម្ពុទ្ធបានត្រង់ត្រាសម្ដែងហើយកល្យាណការីកល្យាណังបពបការីចបពបកាំងសទ្ធិអសទ្ធិបច្ចតាំងនិញោអញ្ញវិសោធយេព្រះសម្មាសម្ពុទ្ធសម្ដែងថាធ្វើបន់ដោយខ្លួនឯងបានបន់ដោយខ្លួនឯងធ្វើល្អដោយខ្លួនឯងបានល្អដោយខ្លួនឯងធ្វើអាក្រក់ដោយខ្លួនឯងបានអាក្រក់ដោយខ្លួនឯងល្អអាក្រក់គ្មាននរណាឲ្យយើងទេគឺខ្លួនយើងតែម្នាក់គត់ជាអ្នកទទួលណាលោកយាយណាចម្រើនធម៌កើតធម៌ដោយខ្លួនឯងគ្មាននរណាមកកើតជាមួយទេហើយក៏គ្មាននរណាចម្រើនធម៌ឲ្យបានដែរណាឃើញទេហ្នឹងគឺជាសច្ចភាពលោកយាយណាលោកយាយចម្រើនធម៌បានធម៌ខ្លួនលោកយាយលោកយាយអត់ចម្រើនធម៌ក៏គ្មាននរណាអត់បានក្រៅពីខ្លួនលោកយាយដែរណាឃើញទេរៀងរៀងខ្លួនប្រពន្ធលោកសំដែងមកអត់ខុសទេលោកយាយល្អអាក្រក់គឺខ្លួនយើងជាអ្នកឲ្យខ្លួនយើងគ្មានអ្នកណាឲ្យយើងទេណាគ្មានលោកយាយណាឲ្យអ្នកណាគ្មានអ្នកណាឲ្យយើងក្រៅពីខ្លួនយើងឲ្យខ្លួនយើងដោះចិត្តចេញអំពីការចំពាក់ក៏ខ្លួនយើងជាប់ចិត្តក្នុងការចំពាក់ក៏ខ្លួនយើងជាប់ចំណងក៏ខ្លួនយើងដោះចំណងក៏ខ្លួនយើងសត្វតែខ្លួនយើងទាំងអស់អត្តាហេអតណោនាថោខ្លួនទីពឹងខ្លួនទាំងអស់មាននរណាទីពឹងខ្លួនយើងទេណាអត់មានទេអត់មានតែទីពឹងកូនចៅញាតិផៅសន្តានដៃប្រពន្ធញាតិទីការក្នុងណាមកទីពឹងខ្លួនយើងទេអត់ខ្លួនយើងទីពឹងខ្លួនយើងតែម្នាក់គត់ដៃប្រពន្ធម៉ែឪកូនចៅញាតិផៅសន្តានទីពឹងតែពេលជួយគ្នាបន្ធូរការងារសនុកគ្នាបបាក់ខ្លះជួយស្រួលការងារគ្នាខ្លះប៉ុណ្ណឹងប៉ុន្តែរឿងកើតទុកអារឿងបាបបន់នេះគ្មានអ្នកណាជួយអ្នកណាទេលោកយាយណោះគ្មានអ្នកណាធ្វើឲ្យយើងទេណាគឺខ្លួនយើងធ្វើដោយខ្លួនយើងជាប់ចំណងក៏ខ្លួនយើងស្រ័យចំណងក៏ខ្លួនយើងដែរចំណងណាចងខ្លួនយើងគ្មាននរណាចងទេខ្លួនយើងចងខ្លួនយើង
ជាប់ទ្រព្យជាប់កូនជាប់ចៅជាប់ញាតិផៅសណានមានណាចងយើងយើងនឹងចងខ្លួនឯងមានណាចងយើងទេអញ្ចឹងខំប្រឹងជាយាមគោរពប្រតិបត្តិដើម្បីកាត់ផ្តាច់នៅចំណងគឺលោភៈទោសៈមោហៈក្នុងសណានចិត្តបរិសុទ្ធមិនបរិសុទ្ធគ្មានអ្នកណាឲ្យយើងទេមានតែខ្លួនយើងចម្រាស់ចិត្តស្អាតក៏ខ្លួនយើងមិនស្អាតក៏ខ្លួនយើងស្អាតមិនស្អាតគ្មានអ្នកណាដឹងក្រៅតែពីខ្លួនយើងឯងណាអង្គុយសម្លឹងមើលចិត្តខ្លួនយើងហ៎ចិត្តបរិសុទ្ធមិនបរិសុទ្ធគ្មានអ្នកណាដឹងគឺយើងដឹងខ្លួនយើងរៀងខ្លួនមែនទេអង្គុយមើលទៅដកចេញចូលទៅដឹងចិត្តនឹងវានៅមិននៅចិត្តនឹងវាស្ងប់មិនស្ងប់ចិត្តវាបរិសុទ្ធមិនបរិសុទ្ធមានអ្នកណាដឹងក្រៅពីខ្លួនយើងណាយើងដឹងខ្លួនយើងនៅពេលណាដែលចិត្តស្ងប់ចិត្តបរិសុទ្ធតាមខ្យល់ជាប់អានឹងចិត្តស្អាតនៅពេលណាដែលចិត្តរវើរវាយចិត្តធុញថប់ចិត្តទៅនឹកអីផ្សេងក្រៅពីខ្យល់ចិត្តវាមិនស្អាតស្អាតស្អាតណាជាអ្នកដឹងយើងខ្លួនយើងជាអ្នកដឹងខ្លួនយើងជាអ្នកធ្វើដោយខ្លួនយើងអញ្ចឹងខំប្រឹងគ្រប់ប្រតិបត្តិហើយកុំចាញ់បោកខណ្ឌ5នឹងវាចេះតែបោកចេះតែបញ្ឆោតចេះតែទាញចិត្តយើងឲ្យវង្វេងបង្វាន់ហើយកុំចេះតែមយាតាមការចកចាប់តាមការក្តៅត្រជាក់តាមការឈឺចកចាប់នោះនោះណាដូចព្រះសម្មាសម្ពុទ្ធសម្ដែងអំពីវិញ្ញាណប្រៀបដូចជាកលមយាណាវាមយាមយាដកខ្ញៃឈឺអាចកណាក្តៅណាណែនណាវាចេះតែវិយាតាមអញ្ចឹងយើងកុំបដោយវាតែបដោយវារត់ធំឃើញហើយរៀនកាត់ផ្ដាច់វាចេញកុំខ្វល់កុំរវល់សេចក្តីខ្វល់រវល់វាជាហេតុជាបច្ច័យនាំមកនៅសេចក្តីទុក្ខអញ្ចឹងយើងកាត់ផ្ដាច់នៅសេចក្តីទុក្ខគឺការជំពាក់សេចក្តីប្រាថ្នាទាំងឡាយសេចក្តីជំពាក់ទាំងឡាយវាជាហេតុជាបច្ច័យនាំមកនៅសេចក្តីទុក្ខអារឹងចកចាប់តឹងណែនក៏អញ្ចឹងដែរមកពីយើងជំពាក់ចិត្តជំពាក់អារម្មណ៍ក្នុងឈឺនោះហើយมันព្រមលះវាបានបញ្ជាក់តែឈឺចិត្តតែចកចាប់បើយើងកុំគិតកុំខ្វល់លះបងវាចេញទៅវាមិនតែឈឺតែចកចាប់ស្អីប៉ុន្តែយើងវាណាស់តែចេះតែគិតវាចេះតែយកវាមកគិតអញ្ចឹងលើកនេះឡើងកុំគិតកុំខ្វល់តាមតែខ្យល់ចេញនឹងចូលទៅឡើងមើលក្នុងទ្រូងក្នុងពោះយើងឲ្យជ្រៅទៅហិចតាមដានខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលក្នុងកាយរបស់យើងទៅកុំខ្វល់កុំរវល់អីទាំងអស់ណាយូរយូរទៅវាស្ងប់ហើយស្ងប់ទៅរួចចាកនៅទុក្ខវេទនាទាំងឡាយដែលកើតមានសភាពនៃខ្យល់តឹងណែនក្រោតក្រៀតយ៉ាងណាក៏ដោយកុំខ្វល់កុំរវល់វាមិនស្អីទេហើយបើឈឺជើងកុំខ្វល់វាឲ្យវាឈឺទៅឲ្យវាចុកទៅបើថាវាមូលទេវាចាក់វាដោតទេឲ្យវាចាក់ដោតទៅកុំខ្វល់វាតែខ្វល់វាវាអត់តែឈឺថែមទៀតហើយរៀនអត់ធ្មត់រៀនព្យាយាមលោកយាយណារៀនព្យាយាមកុំចាញ់បញ្ឆោតវាអាចចុកចាប់តឹងណែនវាបញ្ឆោតយើងវាបំបែកចិត្តយើងមកស្ងប់តើលោកយាយมองบ้านធោះតែវាមកទប់ស្កាត់ចិត្តយើងមកយើងបានធោះវានាំមកចិត្តយើងវាទៅនឹកឃើញរឿងឈឺវានាំចិត្តយើងឲ្យទឹកនឹកឃើញរឿងចុកណានេះវាជានិវរណៈធោះវាជាមាមកជ្រែកចិត្តយើងអញ្ចឹងយើងកុំចាញ់បោកវាកុំខ្វល់កុំរវល់
វាឈឺអាម៉េចក៏ឈឺទៅវាចុកអាម៉េចក៏ចុកទៅទ្រាំបើថាវាចុកដាច់ជើងដាច់តសៃឲ្យវាឃើញថាដាច់មើលតាមពិតវេទនាហ្នឹងបើយើងកុំគិតកុំខ្វល់កុំយកអារម្មណ៍ទៅដឹងវានិយាយ5 10នាទីហ្នឹងអស់ល្មើតហើយ20នាទីយ៉ាងយូរវាស្ងប់ទៅវិញហើយប៉ុន្តែយើងចិត្តយើងវាអត់ព្រមលះវាចិត្តតែសន្សំអាវេទនាហ្នឹងយកមកគិតឈឺអាចុកអាណែណាណែអាចិត្តហ្នឹងវាទៅដឹងអញ្ចឹងហើយតែទៅដឹងអញ្ចឹងវាចិត្តតែចុកថែមចិត្តតែឈឺថែមមកកុំខ្វល់វាមើលហើយឈឺមិនគេឈឺទៅឯងចុកអមិនគេចុកទៅដាក់ចិត្តឲ្យវាសុបមកលើយីដាច់ខាតថាបើវាបាក់ចឹងក៏បាក់ចោលបើវាតឹងណែនវាដាច់ចោលក៏ងាប់ចោលដាក់ចិត្តអញ្ចឹងបានព្រោះធေါ်ឃើញហើយតែនៅចែកចជ្រោចនឹងអូមិនឃើញទេចាញ់តែដៃនិវរណៈធေါ်ចាញ់ដៃមេនឹងប្រឆោតយើងឲ្យវង្វេងវាត់អត់ថងឃើញដល់ពេលរៀបចិត្តស្ងប់វាមករាំងចិត្តយើងទៀតដល់ពេលរៀបនឹងស្ងប់វាមកខាំងចិត្តទៀតហើយយើងចិត្តតាមវាមិនរត់ថោកគឺចម្រើនភ្នែនណាក៏ឈឺមកដល់កន្លែងឈឺដាក់ចុងមកដល់កន្លែងឈឺដាក់ចុងកន្លែងឈឺដាក់ចុះអញ្ចឹង10ថ្ងៃហ្នឹងបានតែធေါ်ឈឺនោះគ្មានបានធေါ်ទេលោកយាយលោកយាយបាត់ទ្រាំបាត់ប្រឹងជំនះវាសោះអញ្ចឹងមកដល់កន្លែងហ្នឹងដាក់ចុងមកដល់កន្លែងហ្នឹងដាក់ចុងអញ្ចឹងគ្រប់តែភ្នែនបានតែប៉ុណ្ណឹងឈឺដាក់ចុះឈឺដាក់ចុះក៏ទៅមុខទៀតរួចជាយាមលះវាមើលហើយចុកក៏ចុកទៅតឹងក៏តឹងទៅណែនក៏ណែនទៅចាក់សៀតតែមិនក៏ចាក់ទៅអញធ្វើតែមិនដឹងអញធ្វើតែមិនខ្វល់តាមតែខ្យល់ចេញនឹងចូលអញមិនខ្វល់អីទាំងអស់ហើយឈឺយ៉ាងណាក៏ឈឺទៅហើយចុកយ៉ាងណាក៏ចុកទៅអញមិនខ្ចីដាក់អញចាំមើលខ្យល់ចេញចូលហើយចុកវាទៅជាយ៉ាងណាទៀតហើយឈឺវាទៅជាយ៉ាងណាទៀតអញមិនខ្ចីខ្វល់មិនខ្ចីរវល់ដាក់ចិត្តឲ្យវាមមឡើងលោកយាយហើយតើលោកយាយមិនខំទេមិនដាក់ចិត្តឲ្យវារឹងទេមកដល់ឈឺដាក់មកដល់ឈឺដាក់នឹងគ្មានទេបានតែប៉ុណ្្នឹងឯងណាព្រោះដូចអ្នកដើរអញ្ចឹងដើរក៏ទៅមុខសោះមកជាហ៊ានទៅមុខមកជាហ៊ានទៅក្រោយមកដល់ឈឺទៅក្រោយវិញដាក់វិញហើយចាំានទៀតហើយចាំានទៀតមកដល់ឈឺដាក់វិញទៀតហើយតាំងចាំានទៀតមកដល់កន្លែងឈឺដាក់ទៀតហើយចាំានទៀតដល់ឈឺដាក់ទៀតបានតែប៉ុណ្្នឹងឃើញវាមានបានអីបានតែឈឺដាក់ឈឺដាក់នឹងគ្មានបានអីទេឈឺដាក់ចុះឈឺដាក់ចុះអញ្ចឹងទ្រាំវានិយាយណាទ្រាំហើយទ្រាំហ្នឹងវាទ្រាំមួយទ្រាំដល់បាយនៃប្រាជ្ញាអាខន្តីមួយខន្តីតលច្រកណាអាខន្តីមួយខន្តីរួចខន្តីមួយខន្តីតលច្រកតលច្រកអមិនឈឺចុកចាំវេទនាមិនដឹងធ្វើម៉េចគូថាឲ្យទ្រាំទ្រាំអូយទ្រាំទ្រាំមួយទ្រាំទ្រាំដល់បាយញើសទ្រាំហ្នឹងមិនមែនទ្រាំធ្វើអីទ្រាំអូយឈឺអាឈឺឈឺចុកចុកនេះអាហ្នឹងទ្រាំតលច្រកហើយខន្តីតលច្រកហើយហ្នឹងមែនឲ្យទ្រាំតដឹងឈឺហ្នឹងទេមែនឲ្យទ្រាំតដឹងអាចុកចាប់ដឹងណែហ្នឹងទេពាក្យថាទ្រាំក្នុងទីនេះគឺទ្រាំកុំខ្វល់នឹងវាកុំខ្វល់នឹងការចុកចាប់កុំខ្វល់នឹងការដឹងណែអាទ្រាំហ្នឹងបានទ្រាំមានប្រាជ្ញា
មានឧបាយនៃប្រាជ្ញាដោះចិត្តចេញពីវេទនាអាហ្នឹងអញ្ចឹងត្រាំកុំខ្វល់នឹងវាវាឈឺយ៉ាងម៉េចគេឈឺទៅអាហ្នឹងបានត្រាំរួចចាក់ចុកចាប់ទាំងណែនហើយបើត្រាំមកអូយឈឺឈឺអើយឈឺដល់ថ្ងៃណាបាត់ឈឺទេឯងអើយភ្នែនណាក៏ឈឺភ្នែនណាក៏ឈឺអង្គុយទៅទិញតែឈឺទៅមកហើយបានឯងនឹកឃើញខ្យល់មកគិតឃើញតែឈឺចុកឈឺឡើងអញ្ចឹងកុំខ្វល់រឿងឈឺហ្នឹងយូរយូរទៅវាបាត់ឈឺហើយបើយើងមិនស្រឡាញ់ឈឺទេសោកឈឺទេកុំខ្វល់វាធាក់វាចេញទៅហើយឈឺអ្ហ្មងក៏ឈឺទៅកុំឡែងមិនចូលចិត្តឈឺប៉ណ្ណាយកឈឺមកអោបយកឈឺមកតោកដាក់ក្បែរខ្លួនតោកអ្ហ្មងឈឺអាជើងឈឺអាក្បាលតាំងទ្រូងនៅចុកចាប់អាហ្នឹងឲ្យយកវាមកដាក់ក្បែរខ្លួនដេញវាឆ្ងាយហើយឈឺអញមិនខ្វល់ហើយឈឺអញមិនរវល់ចុកចាប់អ្ហ្មងក៏ដោយក៏អញមិនខ្វល់អញតាមទៅខ្យល់ចេញនឹងចូលយូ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 ទៅខ្យល់ហ្នឹងវាលបូតតែចុកចាប់ទាំងណែនោះវារសាយរសាយអាទាំងហ្នឹងណាស្រឹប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 តិចតិចខ្ញាខ្សាខ្សារលត់ស្ងប់ទៅហើយតែស្ងប់ឲ្យកើតហើយស្រាលកាយស្រាលចិត្តកាយនឹងហាក់ដូចជាដែរឡើងណាប៉ាមកជាក់ចិត្តនឹងក៏រីករាយឡើងស្រស់ថ្លាល្អអារម្មណ៍ណាបៃតេការព្រឺព្រួចព្រឺរងព្រឺស្បែកតិចកាយស្រួលណាតិចស្រេបតិចកាយស្រួលចិត្តកើតបសុធិស្ងប់ខ្យល់ក្រោតក្រៀតក៏រលត់បាត់ទៅស្ងប់ឈឹងលែងតឹងលែងណែនស្ងប់កាយស្ងប់ចិត្តអង្គុយនៅជាសុខកើតសុខកាយសុខចិត្តសុខស្រួលលែងចុកចាប់លែងតឹងណែនណាដល់កន្លែងនេះសុខស្រួលចម្រើនរហូតដល់សមាធិចិត្តនៅនឹងថ្កល់ខំតម្កល់តាមខ្យល់ហើយដល់ពេលខ្យល់វារលត់ទៅកុំឲ្យសតិរលត់ទៅតាមនៅចាំពិនិត្យមើលខ្យល់នឹងទៀតវារលត់ទៅយ៉ាងណាវារលត់នៅត្រង់ណាហើយវាកើតមកវិញត្រង់ណាអញ្ចឹងតាមចម្រើនខ្យល់កើតចោលរលត់កុំឲ្យសតិរលត់ឲ្យសោះណាតែចាំកន្លែងនឹងមួយទៀតកើតក៏ដឹងរលត់ទៅវិញក៏ដឹងខ្យល់ច្រើនក៏ដឹងខ្យល់តិចក៏ដឹងល្អិតក៏ដឹងម៉ាត់ក៏ដឹងផើយក៏ដឹងណាបានប្រយ័ត្នរលត់សតិណាស្មារតីតោងឲ្យជាប់ឡើងប្រយ័ត្នខ្យល់រលត់ទៅសតិរលត់ទៅដែរអង្គុយយូរយូរទៅខ្យល់អត់ឃើញមិនដឹងថាខ្យល់ឡើងទៅណាមកណាតែអង្គុយអូបាត់ខ្យល់បានលោកគ្រូមិនដឹងខ្យល់ទៅណាហើយតាមពិតខ្យល់នៅមានក្នុងខ្លួនសោះខ្យល់ល្អិតតិចតិចនៅមានហើយអត់ខំតាមថាបាត់ខ្យល់តាមពិតយើងរលត់សតិសោះអញ្ចឹងខំប្រឹងបង្រឹងតាមខ្យល់ចេញនឹងចូលឲ្យជាប់សម្លឹងមើលចិត្តយើងគ្រប់គ្នាទៅដឹងហើយថាចិត្តយើងវាខូចប៉ុណ្ណាលពិលពូចប៉ុណ្ណាណាសម្លឹងមើលខ្មិចភ្នែកនឹងសម្លឹងចុះក្នុងទ្រូងក្នុងពោះនឹងបណិតមើលខ្យល់ដង្ហើមចេញនឹងចូលក្នុងកាយយើងនឹងទៅឃើញថាចិត្តនឹងវាលពិលពូចយ៉ាងណាវាមិននៅមកកន្លែងយ៉ាងណាវាមិនស្ងៀមយ៉ាងណាអញ្ចឹងទៅទាញចិត្តឲ្យជាប់ខ្យល់ឡើងនឹងចុះឲ្យដឹងប្រកបពេលណាខ្យល់ឡើងក៏ដឹងឡើងពេលណាខ្យល់ចុះក៏ដឹងចុះ
ចឹងខំប្រឹងចម្រើនណាព្យាយាមចម្រើនទាំងអស់គ្នាណាហើយមកភ្នែននឹងកុំដាក់ចុះទេអាត្មាថាអញ្ចឹងតើនៅតែតិចដាក់បន្តិចដាក់ហ្នឹងរហូតធំឃើញទេមកដល់កន្លែងឈឺដាក់មកដល់កន្លែងឈឺដាក់ហើយមកដល់កន្លែងឈឺដាក់ដាក់មិនទៅមុខរួចវានៅតែមកកន្លែងដើរទៅមុខហ្នឹងដើរថយក្រោយហើយដាក់ហើយអង្គុយចាំទៀតណាហើយចាំទៀតដាក់ទៀតដាក់ហើយអង្គុយដល់កន្លែងចុកចាប់វេទនាដាក់ទៀតអញ្ចឹងបានតែប៉ុណ្ណឹងកុំដាក់មើលតាំងចិត្តតែភ្នែនឹងអញមិនខ្ចីដាក់អញយកឈ្នះឲ្យតល់ទៅបានអញមិនខ្ចីរវល់អញមិនខ្វល់ព្រឹងចប់ចាប់តាំងណែនមិនក្តៅក៏មិនរវល់មិនខ្វល់ខំប្រឹងជំនះតាមតែខ្យល់ចេញនឹងចូលឲ្យជាប់ខំប្រឹងជំនះនឹងនិយាយណាខំប្រឹងជំនះយូរយូរទៅឈ្នះហើយណាកុំឆាប់បន្តិចដាក់បន្តិចដាក់អញ្ចឹងអត់កើតធေါ်ទេទៅមុខអត់រួចទេស្ដាយនឹងនិយាយណាស្ដាយយ៉ាងម៉េចអង្គុយទៅដល់ចុកចាប់ហើយដាក់ដាក់ហើយខាតពេលអង្គុយទៀតដាក់ទៀតខាតហើយចាំបើយកដាក់នឹងចម្រើនសាថ្មីនឹងយកពហុសទៅតាមងកុំដាក់មើលណាឲ្យប្រមាណថាចម្រើនកន្លះម៉ោងចុកចាប់តាំងណែនដាក់ចុះដាក់ចុះខំវឹងចម្រើនកន្លះម៉ោងទៀតចុកចាប់តាំងណែនទៀតដាក់ទៀតហើយចាំបើយកកន្លះម៉ោងនឹងកុំដាក់ប្រហើយវាទៅកុំខ្វល់កុំដាក់មើលខំតាមតែខ្យល់ចេញនឹងចូលឲ្យទៅជាប់មើលវាមិនស្ងប់ដែរកុំសាឡើងសាចុះសាឡើងសាចុះបន្តិចដាក់បន្តិចដាក់តែមិនកើតធំណាវាយកអាពេលដាក់ហ្នឹងកុំដាក់វាខំតាំងស្មារតីឲ្យសុខសម្លឹងឲ្យជ្រៅទៅកាន់ត្រឹមនឹងពោះវិនិច្ឆ័យមើលលក្ខណៈនៃខ្យល់ឡើងចុះក្នុងរាជកាយប៉ុនយើងកុំខ្វល់កុំរវល់វាយូរយូរទៅវាស្ងប់ហើយតែយើងកុំតោងកុំគិតកុំដឹងវាវាមិនទៅចុកចាប់ទាំងណានេះទេលោកយាយណាវាស្ងប់ទាំងអស់គ្នាហើយតែស្ងប់ទៅលោកយាយអើយដូចបានកំណើតថ្មីអញ្ចឹងសុខស្រួលចុកចាប់វេទនាបាត់អស់អាពាធទាំងប៉ុន្មានក្នុងកាយក៏ស្លាស់សលោមល្អណាលែងឈឺលែងស្កាត់អីហើយសុខស្រួលអង្គុយត្រជាក់ស្រេបបានធွားហើយនឹងធွားស្ងប់ហើយហើយធွားហ្នឹងមានតម្លៃណាលោកយាយមែនតើតេកដូននឹងសាណាបានទេហើយក៏គ្មានណាឲ្យយើងចែកចម្លែកឲ្យយើងបានដែរមានតែខ្លួនយើងខំប្រឹងចម្រើនអប់រំខ្លួនយើងណារក្សាចិត្តដោយខ្លួនយើងណាគ្រប់គ្រងចិត្តដោយខ្លួនយើងគ្មានណាគ្រប់គ្រងចិត្តខ្លួនយើងទេក្រៅតែពីខ្លួនយើងតែម្នាក់គត់ចិត្តតាំងគត់តាំងសង្ខារវហៈចិត្តយើងគ្រប់គ្រងដោយខ្លួនយើងឲ្យជាប់បរិបូរល្អទៅវានាំមកនៅសេចក្តីសុខហើយតាមអប់រំចិត្តទេរកសុខប្រមាណទេលោកយាយអើយមួយថ្ងៃមួយថ្ងៃខឹងមួយថ្ងៃមួយថ្ងៃចំពាក់អារម្មណ៍ខ្វល់ខ្វល់ដឹងស្អីជាស្អីទេមួម៉ៅក្តៅក្រហាយមួយថ្ងៃមួយថ្ងៃមិនដឹងជាស្អីដល់លោកយាយចម្រើនការធေါ်ទាំងអស់គ្នាចឹងទៅស្រួលហ៎លោកយាយជួបអារម្មណ៍អីក៏ដោយកូនចៅស្រួលក្តីមិនស្រួលក្តីការងារធ្វើកប់ក្តីមិនកប់ក្តីណាវាសក់ក្តីវាຕົកក្តីធម្មតាណាសក់ក៏ធម្មតាຕົកក៏ធម្មតាណាអត់ខ្វល់អត់ចំពាក់វគ្គបុណ្យអីការຕົកអីទេពិចារណាក្នុងធម៌ឬក្នុងធម៌ខំប្រឹងធ្វើការរកស៊ីចិញ្ចឹមជីវិតត្រង់តែចិញ្ចឹមខណ្ឌ5នឹងទៅអត់មានតែខ្វល់ខ្វាយអីចំពាក់វគ្គបុណ្យអីច្រើនសាលពេលវេលាស្ទៀតចម្រើនធម៌ប្រតិបត្តិធម៌ធ្វើទានសាសិលចម្រើនភាវនី
អត់តខ្វល់អីទាំងអស់នេះឯងតែយើងអត់មានប្រាជ្ញាទេរត់ធំខឹងអាឡៃតែចំពាក់អើយចំពាក់ចំពាក់កូនចំពាក់ចៅចំពាក់ទ្រព្យសម្បត្តិចំពាក់ចូលចំពាក់ឡើងភ្លេចគិតតែខ្លួនឯងពីមួយថ្ងៃទៅមួយថ្ងៃវាកាន់តែចាក់ទៅចាក់ទៅឈឺទៅឈឺទៅចាំតែថ្ងៃស្លាប់ហើយស្លាប់ទៅហើយមានកូនចៅឯណាគេស្លាប់ទៅជាមួយអត់គិតខ្លួនអាឡៃតែពីជាប់អើយជាប់នេះកុំគិតកុំខ្វល់ពេកណាឥឡូវយើងបានមរោធរសតនៈដោះខ្លួនហើយឥឡូវដោះបានកាយដោះបានវាចាឥឡូវនៅចិត្តណាខំប្រឹងដោះចិត្តទៀតឲ្យវាស្លាស់ឡើងកុំឲ្យចិត្តនឹងអង្គុយសមាធិអីនៅតែគិតនៅតែជាប់ណានៅតែខ្វល់ខ្វល់ខ្លាំងពេកគ្មានបានអីទេបានតែមកខ្វល់បានតែមកគិតនឹងទីបំផុតប្រទេគ្មានអីម្នាក់ម្នាក់ប្រទេទាំងអស់គ្មានអីសោះបានតែយើងវាអត់ប្រាជ្ញាមើលឃើញយល់ខុសទៅជាត្រូវត្រូវទៅជាខុសអញ្ចឹងខំប្រឹងប្រតិបត្តិធម៌មកណែនឹងតាំងចិត្តយកឲ្យស្ងប់យកឲ្យកោធមចុកចាប់យ៉ាងណាក៏ដោយយកឈ្នះវាឲ្យបានចាំមើលវាមកវាចុកដល់ណាវាឈឺដល់ណាកុំខ្វល់វាតាមតែខ្យល់ឲ្យទៅជាប់មកវាទៅជាស្អីវាស្លាប់វាអត់វាដាច់ជើងវាអត់តាំងចិត្តឲ្យវាស្ទប់ឡើងតាំងថាបើស្លាប់ក៏ស្លាប់ចុះឲ្យតែបានសម្លាច់ធေါ်នេះនេះបានវាមមតបប៉ុន្តែវាមិនតែស្លាប់អីទេរឿងធ្វើធေါ်ធ្វើអាហ្នឹងនោះកុំតែខ្វល់រឿងស្លាប់វាមិនស្លាប់ទេអ្នកធ្វើធေါ်វាមានតែរស់យូរថែមទៀតហ៎អរិស្លាប់គឺគ្មាននេះកុំតែភ័យព្រួយអញ្ចឹងខំប្រឹងចម្រើនទៅតាំងចិត្តឲ្យវាមាំឡើងមកទៅផត់ក៏វាផត់ទៅវាផត់ដាច់ខ្យល់ក្នុងការអង្គុយធေါ်ចម្រើនធေါ်វាមិនល្អតាហ៎កំពុងអង្គុយតាមដានធေါ်ដាច់ខ្យល់ទៅកាលឋានសួគ៌ពិបាកឈឺនៅតើតដកចាំបាច់ទៅអាចារ្យឲ្យពុទ្ធោទៅពេទ្យឲ្យបើស្លាប់ក្នុងធေါ်មិនស្រួលជាងអីទៅទៀតណាត្រូលឯងគំគាត់ថាអូខ្លាចកូនចៅគេមកមិនតាន់ទាំងហើមចុះគេមកតាន់យ៉ាងម៉េចមិនតាន់យ៉ាងម៉េចវាជាផុតពីស្លាប់ហើយវានៅតែស្លាប់ដដែលគ្មានតែបានប្រយោជន៍អីបានតែមកឃើញស្លាប់ហើយយកដុតយកកប់នឹងមានបានអីអញ្ចឹងឃើញក៏ទៅវាតែប៉ុណ្្នឹងມັນឃើញក៏វាតែប៉ុណ្្នឹងទីផុតចែកផ្លូវរៀងខ្លួនដដែលមានអីអញ្ចឹងកុំទៅគិតកុំទៅខ្វល់ច្រើនយកជំនះឈ្នះចិត្តយើងឲ្យបានការឈ្នះចិត្តយើងគឺជាការឈ្នះដល់ប្រប័យឈ្នះចិត្តខ្លួនឯងគឺជាឈ្នះល្អពេកក្រៃឈ្នះជនតីឈ្នះអត្នៃបានកម្មពីវរិវិញណាអញ្ចឹងឈ្នះចិត្តយើងនាំមនុស្សសេចក្តីស្ងប់នាំមនុស្សសុខឈ្នះចិត្តខ្លួនឯងប្រះចាក់ទុកបានសុខក្រៃកន្លងណាឈ្នះចិត្តខ្លួនឯងបានសុខពេកប៉ុនហោដល់ព្រះនិព្វានជាអវសានជាទីបំផុតទៀតអញ្ចឹងខំប្រឹងជំនះចិត្តខ្លួនយើងយកឈ្នះចិត្តយើងឲ្យបានកុំឲ្យអកុសលវាចូលមកជ្រៀតជ្រែកចិត្តរបស់យើងវាខាំងចិត្តយើងនាំយើងវង្វេងវង្វាន់មិនឲ្យខំប្រឹងប្រតិបត្តិធម៌មិនឲ្យចម្រើនធម៌អញ្ចឹងយើងកុំចាញ់បោកចិត្តកុំចាញ់បោកមេគឺកិលេសសមាខណ្ឌសមាឲ្យសោះ
ណាมันខ្វល់มันរវល់ឯងខំប្រឹងចម្រើនតែខ្យល់ដង្ហើមចេញចូលចម្រើនយូរយូរទៅវាស្ងប់ហើយអញ្ចឹងខំប្រឹងជាយាមរៀងរៀងខ្លួនកុំបណ្ដោយចិត្តកុំបណ្ដោយអារម្មណ៍ណាខំតាំងចិត្តឲ្យមាំឡើងហើយកុំគិតពីម៉ោងកុំគិតពីពេលវេលាកុំគួយអើយខដល់ម៉ោងដល់ហើយខដល់ម៉ោងដាក់ដល់ហើយកុំអង្គុយទន្ទិញម៉ោងគិតថាដល់ម៉ោងហើយនៅកុំខ្វល់រឿងម៉ោងរឿងពេលគិតតែពីរឿងធ្វើទុកក្នុងចិត្តតាមតាមខ្យល់រៀងរៀងខ្លួនអារឿងម៉ោងពេលវានៅតែម៉ោងនៅតែពេលនឹងវាគ្មានទៅណាទេកុំតែគិតហើយໃສໃສក៏ដោយកុំតែគិតគិតតែខ្លួនយើងនេះវាជាចម្បងបើយើងមិនគិតខ្លួនយើងទេគ្មានអ្នកណាគិតឲ្យទេទីពឹងខ្លួនយើងនេះយកពធយកមកជាទីពឹងបានវាបានសុខគ្មាននរណាពឹងយើងឲ្យយើងបានសុខក្រៅពីយើងយកពធយកមកជាទីពឹងនេះអ្វីអ្វីខាងក្រៅខ្លួនគ្មានទីបំផុតទេវាជាវត្ថុទុកទាំងអស់វាមិនមែនជាទីពឹងនាំមកនៅសុខឲ្យយើងទេវាមានតែជារឿងខ្វល់ចិត្តមកឲ្យយើងកំគិតពីរឿងកូនចៅញាតិផៅសន្តានកំគិតពីរឿងកិច្ចការអីទាំងអស់កំខ្វល់ពេល10ថ្ងៃហ្នឹងនោះខំប្រឹងតអប្រមចិត្តរៀងរៀងខ្លួនទៅសំខាន់គឺជួយខ្លួនឯងឲ្យបានសិនចាំជួយគេអង្គុយបើជួយខ្លួនឯងបានផងក៏ទៅជួយអ្នកណាឲ្យកើតអត់កើតទេខំប្រឹងឈ្នះខ្លួនឯងសិនទៅបើខ្លួនឯងជួយខ្លួនឯងបានផងត្រូវជួយអ្នកណាឲ្យបានអញ្ចឹងជួយខ្លួនឯងឲ្យរួចចាកទុកទោសសិនទៅអញ្ចឹងខំប្រឹងចម្រើនឲ្យបានស្ងប់ទាំងអស់គ្នាត្រូវមានខន្តីទាំងអស់គ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហើយថាខន្តីជាតបៈធរដល់ឧត្តមខន្តីជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញបុគ្គលដែលប្រកបដោយខន្តីជាគ្រឿងដុតកម្លោចនៅកិលេសណាអញ្ចឹងលោកយាយមានខន្តីមានការត្រាំរមែងគ្រប់សង្កត់នៅកិលេសនៅទុកទោសបានបើលោកយាយមិនមានខន្តីមិនមានការអត់ធ្មត់ទេមិនអាចគ្រប់សង្កត់អាការចុកចាប់តឹងណែននឹងបានទេអញ្ចឹងការចុកចាប់តឹងណែនកុំខ្វល់កុំរវល់ត្រូវអត់ធ្មត់ខំប្រឹងតម្កល់ចិត្តតាមខ្យល់ឲ្យជាប់យូរយូរទៅសភាពនៃខ្យល់ក៏ល្អស្ងប់បាត់ហើយការចុកចាប់តឹងណែនក៏វារមែងរងាប់បាត់បង់ទៅអញ្ចឹងត្រូវមានអត់ត្រូវមានការខន្តីត្រូវមានការអត់ធន់ទាំងអស់គ្នាណាខ្ញុំដាក់ចោលខ្ញុំយកឈ្នះឲ្យបានខ្ញុំព្យាយាមតាមខ្យល់ទៅតាមមកជាប់ខ្ញុំព្យាយាមរឿយរឿយទៅយូរយូរទៅវាស្ងប់ហើយវាមិនស្ងប់ដោយសារតែយើងមិនមានការខំប្រឹងព្យាយាមអត់ធ្មត់ឲ្យតែមានការខំប្រឹងព្យាយាមអត់ធ្មត់វាគង់នឹងស្ងប់ថ្ងៃនឹងមិនស្ងប់ភ្នែននឹងមិនស្ងប់ភ្នែនក្រោយទៀតភ្នែនក្រោយមិនស្ងប់ភ្នែនក្រោយទៀតម៉ោងនឹងមិនស្ងប់ម៉ោងក្រោយទៀតថ្ងៃនឹងមិនកើតថ្ងៃក្រោយទៀតឲ្យតែព្យាយាមឲ្យតែមានការអត់ធ្មត់គង់នឹងកើតគង់នឹងបានធัวទេគង់តែខ្ជិលតែប្រយ៉ាងទៅបានណាខំតែសង្រួមខំតែចងចិត្តឲ្យទៅជាប់ទៅវានឹងកើតក្នុងថ្ងៃណាមួយមិនខានណាសំបកេតជំរាបជូនអញ្ចឹងអញ្ចឹងកុំអស់សង្ឃឹមកុំលើកភ្នែនឡើងធុញកុំលើកភ្នែនឡើងមុខជូត្រូវតាំងចិត្តឲ្យរីករាយបើមិនទាន់បានកើតធัวត្រូវចងចាំថាដកដង្ហើមចេញបានបន4ដកដង្ហើមចូលបានបន4ម
ួយភ្នែនមួយភ្នែនរាប់រយទាំងខាងចាក់បានបន់ច្រើនណាណាគេធ្វើបន់100ឆ្នាំ1000ឆ្នាំມັນស្មើយើងធ្វើបន់សមាធិ10ថ្ងៃនឹងទេណាដកដង្ហើមចូលបានបន់4ណាព្រោះបន់ឯណាស្រួលដល់ម្លឹងដកចូលបានបន់4ដកចេញបានបន់4ហើយអានិសង5ទៀតណាមួយមួយມັນធម្មតាឯណាណាបន់ច្រើនណាស់អញ្ចឹងយើងខំប្រឹងទៅសន្សំបន់ឲ្យបានច្រើនរៀងៗខ្លួនឯណាខំសន្សំតែនឹងបានច្រើនឯណាមិនសូវសន្សំតែនឹងបានតិចអ្នកណាអត់សន្សំតែនឹងអត់បានត្មងអញ្ចឹងខំប្រឹងចម្រើនទាំងអស់គ្នានិយាយណាយកបន់កុសលដើម្បីរំលត់ចាកទុក្ខទាំងអស់គ្នាយើងដល់ពាក់កដាលហើយតាដល់ខ្យល់ទី3ទៅហើយនៅតែមួយទៀតបានដល់ទី4អញ្ចឹងខំឲ្យមួយនឹងទៀតទៅទី1ទី2កើតហើយទី3កើតហើយដល់ចាប់ចាប់វេទនាហើយស្ពឹកក្រោយសពុនហើយអញ្ចឹងនៅតែមួយទៀតស្ងប់ឡាតហើយអញ្ចឹងខំប្រឹងជំនះសាល់តែមកតកូលទៀតតើខ្យល់អញ្ចឹងស្ងប់អញ្ចឹងខំប្រឹងអត់ធន់ព្យាយាមតាមតាមខ្យល់ជាប់កុំដាក់ចុះសាល់តែមួយទៀតរឿងអីយកបានខំប្រឹងយកជំនះឲ្យបានវាគ្មានអីជាជាងការខន្តីអត់ធន់ខំប្រឹងរៀងរៀងខ្លួននេះតែមានការអត់ធន់មានការព្យាយាមនឹងបានសម្រេចហើយអញ្ចឹងខំប្រឹងទៅលោកជាណានឹងប្រកែងជំនៀបជូនប៉ុណ្ណឹងហើយកំចាញ់វាទៀតកំចាញ់បោកវាចេះតែរារាំងចិត្តយើងហ៎ខំប្រឹងតម្កល់វាមិនដាច់ជើងវាមិនដាច់ឆ្អឹងអីទេវាស្លាប់ទៅទេកុំតែភ័យព្រួយហ៎ចេះតែខំប្រឹងទៅកុំតែចាញ់វានោះចាញ់វានៅតែនឹងទៅមកទៅមកនឹងគ្មានបានរួចធោះអីទេអញ្ចឹងខំប្រឹងទាំងអស់គ្នាណានិយាយណាយើងពេលវេលាមានតែយប់នឹងហើយស្ងាត់ល្អចំណានធោះស្ងប់ស្ងាត់ល្អហើយចិត្តភ្លឺពេលថ្ងៃសម្លេងវាច្រើនផងណាវាក្តៅផងអញ្ចឹងទៅអានយើងមិនសូវក្តៅទេកន្លែងយើងចំល្ហៀស្រួលណាចិត្តមាត់ទលេប្រឹងណាដល់ស្ងប់ស្ងាត់ទាំងអស់គ្នាខំប្រឹងព្យាយាមឲ្យបានច្រើននិយាយណាឲ្យសុំឲ្យបានរួចចាកនៅតបតោះទាំងអស់គ្នាដោយការខំប្រឹងនេះចម្រើនទៅចាំដល់ម៉ោងចាំដាក់ខំប្រឹងយកជំនះមើលតាំងចិត្តឲ្យវាសុបឡើងឲ្យវាមមទាំដល់ហើយកុំបញ្ជាខ្យល់កុំប្រឹងកុំតុបឲ្យវាឡើងចុះស្មើធម្មតាមកវាទៅយើងតាមតែខ្យល់ឡើងចុះធម្មតាទៅកុំគិតកុំខ្វល់អីទាំងអស់យូរយូរទៅវាស្ងប់ហើយចឹងខំចម្រើនចោះ